chẳng Combien đứa miền này thá dương xua rốt âm pi chùm nuôn bồn màn chùm nách ATP Combien miền này thá play bồn màn chùm riêng xuân này tặng ngọc ní trong ba chùm hay vật khá xung spa có một căn video được SALA Let's Learn French chẳng trong mình chia bạc này tặng ngọc ní phòng đá thá trong pua SALA Let's Learn French cứ chiếc hình mũi không khô bằng non chạy đùm lết bát phi sáu chùm nét đắng có đôi chưa còn lưในtrong ca sẽ xa bị xa bà rằng chẳng chụp pôn để mấy nè tặng ngọc ní ai cho từ trong YouTube channel rồi SALA Let's Learn French đợi đạp bị subscribe hay đã sinh nhạc gần đắng đầm bay từ ban video mấy tiện tông ông pi ca sẽ xa bị xa bà rằng chẳng trong pua video này đấy dương nâng mà sẽ xa ông pi pi sầm rạp chọt xuống mùi tiết bắn to ca video muốn để trong ban tranh video mùi chấm nuốn tiện tông ông pi ca pra pi sầm rạp chọt xuống được trong bị xa bà rằng chẳng được trong video này dương nâng mà scroll ông pi pi sầm rạp chọt xuống đại dương tha Combien chẳng chụp pua Combien này đấy cứ dương miên pi này ca pra cứ tìm muối Combien đừ ca ná dương pra chỉ mùi nằng preposition đứ cứ dương miền đầy thá trong nuôn bồn màn cứ dương xua rô ông pi pạ đi màn chẳng Combien đứ miền đầy thá dương xua rô ông pi trong nuôn bồn màn trong nách ATP Combien miền đầy thá play bồn màn chẳng ngày lần ní dương máu mơ lòng ớt ông pi ca pra Combien đứ hay nó Combien tiếng ọc nè năng lấy dương mà mơ u thì ho lòng ớt tiệt tô ông pi ca pra Combien chẳng trong nách thì mùi này đấy cứ dương này dây ông pi Combien đứ chẳng này tiếng ọc nè đang hỏi thá Combien đứ dương miền đầy thá dương xua ông pi trong nuôn năng ngày chẳng Combien đỡ cứ dân tới bột cho môi nằng niềm chẳng Combien đỡ bột cho môi nằng niềm cứ ca pra đại khát Combien đỡ cứ dân tới thì bột cho môi nằng niềm chẳng tầm rong ti môi được bao dân cứ dân bán Combien đỡ bột cho môi nằng nóng bột cho môi nằng esque bột cho môi nằng suy dễ bột cho môi nằng vẹp Combien đỡ bột cho môi nằng nóng bột cho môi nằng esque bột cho môi nằng suy dễ bột cho môi nằng vẹp chẳng anh nó cứ chia tầm rong ti môi chẳng ngày lớn ní nhưng mà mụ thì họ chẳng u thì họ là bao nhiêu giờ bàn Combien đòn phóng esque tùy á Combien đòn phóng esque tùy á chẳng để ngọc như khơi nhé Combien cứ mò bí Combien hàng lớn thì Combien đờ còn tay đời xa tại pịa đòn phóng chỉ niềm tại bắt đầu đời sạ chẳng bàn dương lốp sạ thì môi trào chẳng bàn chấm nói chẳng đã Combien đòn phóng esque cứ nơi để xa esque đó đá suy dê cứ túy hay vép cứ mà vép vua chẳng Combien đòn phóng esque tùy chẳng sầm nua bao dương ní cứ kế trong xua rô ông pi chồng luôn được bạc cồn chẳng miền này thà ta này anh miền cồn chùm luôn một màn nè từ mũi có ta anh miền cồn một màn nè chẳng miền này hay dương xua rô ông pi chồng luôn pariman mình men xua rô pi đầm lai tề chẳng Combien đỡ cứ ca xua rô ông pi chồng luôn chẳng chụp pu tầm rong ti mùi để trong bàn bằng hai nhà tầng ngọc ní cứ dương hai thá là phó một cuộc rằng chẳng miền này thà cứ chia tầm rong để cây pra nó nhận nhập chỉ pra lẹ nạ tu tử lấy ní dương mà mơ ông pi tầm rong ti pi cứ dương hai thá là form formal cứ chiaประเภทtầm rong plei cả năng ngày trắng tầm rong ti pi là bao dương cứ dương bàn Combien đỡ bột cho môi nằng nóng bột cho môi nằng vẹp bột cho môi nằng suy dễ Combien đỡ bột cho môi nằng nóng bột cho môi nằng vẹp bột cho môi nằng suy dễ tại dương complex đã sinh nhà xua phong chẳng chụp pu tầm rong ti pi này đấy cứ dương bắt đố đòi dương vô kệ địa sập mà mốc hai protein cứ dương tập lập từ còi còn tay Combien đỡ cứ dương để xa nơi đó đài là ngày trắng tầm rong bao dương dương u thì hóa dương bàn Combien đòn phòng Combien đòn phòng chẳng chụp pu u thì hóa này đấy để tao học khơi nhé Combien đỡ đòn phòng này cứ chỉ niềm đa tu chỉ kệ địa sập túi dương đa tu chỉ protein chẳng để tao học chấm nắm cana cáiประโยคสำนวนได้เกตรับprotein từ còi vô kệ địa sập mà mốc để tao học complex đã tia rê phong bỏ đã tia rê thế cứ ở trong trơm rồi thế chẳng sầm nua ní Combien đòn phòng túi miền này thá ta anh miền côn chấm nônประมาณ nè chẳng sầm nua ti pí hay là sầm nua ti mùi được bao nhiêu bánh cứ miền này đối khỉกันtay ca pra tầm rong lệ khả khóc nè chẳng ngày lần ní dương mà mơ tầm rong ti bay được bao nhiêu tầm rong ti bay được bao nhiêuคือdương bàn suy dễ bô cho mùi nằng vép bô cho mùi nằng Combien đỡ bô cho mùi nằng nòng suy dễ bô cho mùi nằng vép bô cho mùi nằng Combien đỡ bô cho mùi nằng nòng chẳng miền này thà dương vô protein vép kệ giả sáp hai Combien đỡ níคือdương vô mà đạt cần đà vinh chẳng u thì họ là bao nhiêuคือdương bán tuy Combien đòn phóng chẳng này tao ngọc kia khơi nhót suy dễ cứ tùy vép cứ Combien đỡ ní cứ nơi đó đài hai đòn phóng ní cứ đa tu chí trên nòng chẳng cái xua thả tuy Combien đòn phóng chẳng dương miền này thá ta anh miền côn chấm nôn một màn tầm rong tị bay bao giờ ní cứ dương hai thá là form familiar
ចឹងគឺជាប្រភេទតម្រងជាលក្ខណៈមិនជាសូវផ្លូវការទេគឺជាតម្រងដែលយើងប្រើប្រាស់ជាលក្ខណៈដូចថាមិត្តភក្តិជិតស្និទ្ធឬមួយក៏ជាលក្ខណៈក្រុមគ្រួសារហ្នឹងហើយប៉ុន្តែជាទូទៅតម្រងទាំង3នេះគឺយើងអាចប្រើប្រាស់បានដូចគ្នាប៉ុន្តែបើសិនបើអ្នកទាំងអស់គ្នាចង់ឲ្យមានលក្ខណៈជា professional គឺអ្នកទាំងអស់គ្នាត្រូវតែធ្វើការញែកវាដាច់ពីតម្រងតាក់ទងជាមួយនឹងផ្លូវការតម្រងលក្ខណៈដែលគេប្រើញឹកញាប់ហើយនឹងតម្រង familiar គឺជាតម្រងលក្ខណៈដែលយើងហៅថាតម្រងជាលក្ខណៈមិនផ្លូវការអញ្ចឹងបន្ទាប់ពីយើងបានរៀនអំពីតម្រងទាំង3 color នេះរួចហើយឥឡូវនេះយើងនឹងមករៀនអំពីរបៀបឆ្លើយសំណួរតាក់ទងអំពីគុំយ៉ាងដឺទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាឃើញទេសំណួរទី1ទី2និងទី3គឺជាសំណួរដែលខ្ញុំបានបញ្យល់អំពីតម្រងនីមួយៗខាងលើអញ្ចឹងសំណួរទី1របស់យើងគេសួរថា Combien d'enfants est-ce que tu as Combien d'enfants est-ce que tu as សំណួរទី2 Combien d'enfants as-tu Combien d'enfants as-tu សំណួរទី3 Tu as combien d'enfants Tu as combien d'enfants ចឹងសំណួរទាំង3នេះគឺមានអត្ថន័យដូចគ្នាដែលគេសួរថាតើឯងមានកូនចំនួនប៉ុន្មាននាក់ចឹងអ្នកទាំងអស់គ្នាក្រឡេកមកមើលសំណួររបស់យើងតើគេសួររកប្រធានអីគឺប្រធានដែលគេសួរគឺទុយអញ្ចឹងកាលណាគេសួរទុយយើងឆ្លើយមកវិញគឺ je ចឹងហើយបានចំណុចត្រង់នេះគឺខ្ញុំឆ្លើយមក je ហ្នឹងហើយចំណែកឯកិរិយាសព្ទរបស់គេគឺគេសួរតាក់ទងជាមួយនឹង verb avoir ចឹង verb avoir ចំពោះ je គឺយើងបានអីយើងបាន j'ai ចឹងហើយបើខ្ញុំដាក់ត្រង់នេះថា j'ai 3 enfants j'ai 3 enfants ខ្ញុំមានកូនចំនួន3នាក់ហ្នឹងហើយចឹងបើយើងមានកូន2នាក់យើងដាក់ទៅ j'ai 2 enfants j'ai 3 enfants ចឹងអាហ្នឹងគឺជាលក្ខណៈដែលយើងចង់ដឹងអំពីចំនួនហ្នឹងហើយចឹងអ្នកទាំងអស់គ្នាកុំច្រឡំកាលណាគេសួរគុំយ៉ាងដឺគឺយើងអត់ឆ្លើយមកវិញj'ai 3 enfants ទេគឺយើងអត់បាក់ដាក់ដឺទេគឺយើងគ្រាន់តែដាក់ថាj'ai 3 enfants ប៉ុណ្ណឹងគឺបានមកអញ្ចឹងឥឡូវនេះដើម្បីឲ្យរឹតតែច្បាស់យើងមកមុខឧទាហរណ៍បន្ថែមមកទៀតតាក់ទងអំពីការប្រើប្រាស់គុំយ៉ាងដឺអញ្ចឹងខ្ញុំឧទាហរណ៍ចំនួន3បន្ថែមទៀតឧទាហរណ៍ទី1របស់យើងគេសួរថា Combien de pommes as-tu Combien de pommes as-tu អញ្ចឹងមានន័យថាតើឯងមានផ្លែប៉ោមនឹងចំនួនប៉ុន្មានអញ្ចឹងអ្នកទាំងអស់គ្នាឃើញទម្រង់របស់វាគឺយើងបាន Combien de បូកជាមួយនឹងនាមបូកជាមួយនឹងកិរិយាសព្ទហើយបូកជាមួយនឹង sujet អញ្ចឹងកាលណាគេសួរប្រធានទុយយើងត្រូវឆ្លើយវិញ je ចំណែកឯកិរិយាសព្ទរបស់គេគឺកិរិយាសព្ទ avoir អញ្ចឹង verb avoir យើងបាន j'ai អញ្ចឹងគេសួរថាតើអ្នកឯងមានផ្លែប៉ោមចំនួនប៉ុន្មានអញ្ចឹងបើយើងចង់ឆ្លើយថាខ្ញុំមានផ្លែប៉ោមប្រហែលផ្លែអីចឹងទៅអានេះយើងឆ្លើយមកយើងឆ្លើយបានថា j'ai 5 pommes j'ai 5 pommes មានន័យថាខ្ញុំមានផ្លែប៉ោមចំនួន5សំណួរទី2របស់យើងសំណួរទី2គេសួរថា vous achetez combien de stylos vous achetez combien de stylos អញ្ចឹងមានន័យថាតើអ្នកទិញប៊ិចចំនួនប៉ុន្មានអញ្ចឹងគេសួររកបរិមាណមិនមែនសួររកតម្លៃទេណា combien de អញ្ចឹងមានន័យថាគេសួរថាតើអ្នកឯងទិញប៊ិចចំនួនប៉ុន្មានអញ្ចឹងចម្លើយរបស់គេគេថា j'achète 2 stylos j'achète 2 stylos ខ្ញុំទិញប៊ិចចំនួន2ដើមហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាឃើញទម្រង់របស់វាទម្រង់គឺយើងបាន sujet បូកជាមួយនឹង verb បូកជាមួយនឹង combien de ហើយបូកជាមួយនឹងនាម stylo ដើរតួជានាមហ្នឹងហើយសំណួរទី3របស់យើងគេសួរថា combien de bonbons est-ce que tu as combien de bonbons est-ce que tu as តើឯងមានស្ករគ្រាប់ចំនួនប៉ុន្មានអញ្ចឹងចម្លើយរបស់យើងក៏ដូចគ្នាជាមួយសំណួរទី1ដែរកាលណាគេសួរ tu as ទុយយើងត្រូវឆ្លើយវិញ je ចំណែកឯកិរិយាសព្ទ avoir គឺយើងបាន j'ai អញ្ចឹងយើងថា j'ai 10 bonbons j'ai 10 bonbons ខ្ញុំមានស្ករគ្រាប់ចំនួន10អញ្ចឹងចំពោះ bonbons នេះកាលណាដើរតួជាពហុវចនៈយើងកុំភ្លេចត្រូវថែម s ផងអញ្ចឹងតម្រងទី3របស់យើងបើយើងក៏លេខមើលទៅគឺយើងបាន combien de បូកជាមួយនឹង bonbons ជានាមបន្ទាប់មក est-ce que គឺយើងដាក់នៅដដែលហើយបូកជាមួយនឹង sujet បូកជាមួយនឹង verb អញ្ចឹងប្រយោគសំណួរអ្នកទាំងអស់គ្នាកុំភ្លេចក្នុងការដាក់សញ្ញាសួរផងអញ្ចឹងចំណុចបន្តមកទៀតរបស់យើងគឺយើងមកស្គាល់លម្អិតអំពីការប្រើប្រាស់ Combien គឺមានន័យថាគេសួររកអំពីតម្លៃគឺតម្លៃប៉ុន្មានអញ្ចឹងនៅពេលដែលយើងចង់ទិញវត្ថុអ្វីមួយយើងប្រកាសជាចង់ដឹងហើយថាតើភាសាបារាំងគឺគេសួរថាយ៉ាងម៉េចតើរបស់នេះថ្លៃប៉ុន្មានតើអានេះថ្លៃប៉ុន្មានអញ្ចឹងយើងប្រកាសជាចង់ដឹងហើយឥឡូវនេះយើងមកមើលទាំងអស់គ្នាអញ្ចឹងចំពោះចំណុចទាំង4នេះគឺយើងចង់សួរគេតាក់ទងអំពីតើរបស់នេះថ្លៃប៉ុន្មានអញ្ចឹងឧទាហរណ៍ទី1យើងបាន ça coûte combien តើវាថ្លៃប៉ុន្មានឧទាហរណ៍យើងទៅផ្សារអញ្ចឹងទៅ ça coûte combien des stylos ឡា ça coûte combien ហ្នឹងហើយ ça coûte combien des pommes តើនេះវាថ្លៃប៉ុន្មានប៉មនេះថ្លៃប៉ុន្មានអីចឹងទៅណាហ្នឹងហើយអញ្ចឹងឬមួយក៏យើងអាចប្រើដោយកាត់ខ្លីៗ ça coûte combien ហើយតើថ្លៃប៉ុន្មានចំនួនទី2របស់យើង c'est combien ថ្លៃប៉ុន្មានឬមួយក៏យើងចង់បញ្ជាក់រឹតតែច្បាស់យើងថា
Sai Combien sa Jang ô ho yang kan play alak mui jang yo su ke sakut Combien sa jang mine tha ke dang ai tha nang yo chong su pi play alak ai ti 3 Combien sakut Combien sakut ក៏មានន័យថាតើថ្លៃប៉ុន្មានដែរឯសំណួរទី4 Combien est-ce que ça coûte Combien est-ce que ça coûte ចឹងតើវាថ្លៃប៉ុន្មានចឹងសំណួរទាំង4នេះបើអ្នកទាំងអស់គ្នាយល់ថាសំណួរមួយណាដែលផ្ដល់ភាពងាយស្រួលអ្នកទាំងអស់គ្នាប្រើសំណួរមួយហ្នឹងទៅអញ្ចឹងបន្ទាប់ពីយើងដឹងអំពីរបៀបនៃការសួរចំនួនតម្លៃហើយឥឡូវនេះយើងមកមើលទាក់ទងអំពីការឆ្លើយវិញម្ដងអ្នកទាំងអស់គ្នាឃើញសំណួរទាំង4នេះគឺយើងប្រើសារទាំងអស់លើកលែងតែចំនួនសំណួរទី2សំណួរទី2គឺយើងប្រើសារឥឡូវនេះខ្ញុំមកបង្ហាញអំពីរបៀបឆ្លើយសំណួរទី2សំណួរទី2គេសួរថាខ្សែ Combien អញ្ចឹងខ្សែ Combien មានន័យថាតើថ្លៃប៉ុន្មានអញ្ចឹងដូចខ្ញុំបានបញ្ជាក់ហើយថារាល់សំណួរទាំងអស់ដែលគេសួរយើងគឺតែងតែមានពាក្យសម្រាប់ចោទសួរដូច្នេះហើយកាលណាយើងឆ្លើយគឺយើងមិនត្រូវដាក់ពាក្យសម្រាប់ចោទសួរនេះមកវិញទេអញ្ចឹងបានចម្លើយរបស់យើងគឺយើងយកតែខ្សែនេះយកមកដាក់ទេអញ្ចឹងគឺសួរថាខ្សែ Combien អញ្ចឹងយើងឆ្លើយមកខ្សែ 5000 រៀលហ្នឹងហើយអញ្ចឹងមានន័យថាគឺយើងយកខ្សែបូកជាមួយនឹងបរិមាណចំនួនលុយដែលរបស់នឹងថ្លៃប៉ុន្មានហ្នឹងអញ្ចឹងយើងដាក់មកអញ្ចឹងហើយបានយើងបានខ្សែ 5000 រៀលអញ្ចឹងគឺវាថ្លៃ 5000 រៀលឯសំណួរបន្តមកទៀតគឺសំណួរទី1សំណួរទី3និងសំណួរទី4នេះគឺរបៀបឆ្លើយដូចគ្នាពីព្រោះគេប្រើសាគូតទាំងអស់ហ្នឹងអញ្ចឹងមានន័យថាសាគូត Combien Combien ça coûte Combien est-ce que ça coûte អញ្ចឹងចម្លើយរបស់វាគឺឆ្លើយមកតែមួយទេអញ្ចឹងគឺយើងប្រើសាគូតអញ្ចឹងគេសួរយើងសាគូត Combien ça coûte 10,000 រៀល 10,000 រៀលហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាប្រយ័ត្នក្នុងការអានលេខផងពីព្រោះខ្ញុំមានវីដេអូទាក់ទងអំពីការរាប់លេខពីលេខ1រហូតដល់លេខ1កោដខ្ញុំបានបញ្ជាក់អ្នកទាំងអស់គ្នាពីរបៀបនៃការអានហើយនិងក៏របៀបនៃការប្រើប្រាស់លេខហ្នឹងរួចមកហើយអញ្ចឹងបើសិនបើអ្នកទាំងអស់គ្នាមិនទាន់បានមើលវីដេអូរបស់ខ្ញុំអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel របស់ SALA Let's Learn French ដោយស្វែងរកវីដេអូទាក់ទងអំពីការសិក្សាពាក្យនៅក្នុងភាសាបារាំងអញ្ចឹងចំពោះ 10000 គឺយើងប្រើ 10,000 ពីព្រោះចំពោះភាសាបារាំងគឺវាអត់មានលេខចំនួន 10000 ទេវាមានតែ 1000 អញ្ចឹង 10,000 គឺស្មើនឹង 10000 ខ្មែរយើងអញ្ចឹងហើយបានគេថា 10,000 អញ្ចឹងឥឡូវនេះយើងមកមើលឧទាហរណ៍ពីរបន្ថែមទៀតទាក់ទងអំពីការសួរអំពីតម្លៃហ្នឹងហើយអញ្ចឹងសំណួរទី1របស់យើងគេសួរថា Combien tu achètes ce livre Combien tu achètes ce livre អញ្ចឹងចំពោះ sir ហើយនិស្សិតនេះដែរគឺយើងហៅថាជាគុណនាមចង្អុលដែលជាភាសាបារាំងគេថា les adjectifs démonstratifs ចំពោះ sir គឺយើងប្រើប្រាស់ចំពោះនាមភេទប្រុស asset គឺយើងប្រើប្រាស់ចំពោះនាមភេទស្រីហ្នឹងហើយអញ្ចឹងខ្ញុំនឹងចេញវីដេអូបន្តទៀតដើម្បីបង្ហាញលម្អិតអំពីការប្រើប្រាស់សព្វនាមក៏ដូចជាវេយ្យាករណ៍មួយចំនួនទៀតហ្នឹងហើយអញ្ចឹងនៅក្នុងឃ្លានេះគេសួរថា Combien tu achètes ce livre តើឯងទិញសភៅនេះថ្លៃប៉ុន្មានហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាឃើញនេះគេប្រើ Combien គឺគេមិនមែនប្រើ Combien de ទេខុសអំពីការប្រើប្រាស់ Combien de ពីព្រោះ Combien de គឺយើងបូកជាមួយនឹងនាមអញ្ចឹងអ្នកទាំងអស់គ្នាឃើញនៅពីក្រោយ Combien មាននាមអត់គឺអត់មានទេអញ្ចឹងមានន័យថាគេសួររកអំពីតម្លៃហើយតើថ្លៃប៉ុន្មានអញ្ចឹងមានន័យថាតើសៀវភៅមួយនេះគឺថ្លៃប៉ុន្មានឧទាហរណ៍យើងកាន់សៀវភៅមកយើងទៅលេងផ្ទះមិត្តភ័ក្តិយើងអញ្ចឹងនៅពេលនេះទៅយើងឃើញសៀវភៅមួយដែលយើងចាប់អារម្មណ៍យើងចង់ទិញដែរអញ្ចឹងយើងកាន់មកថា C'est combien tu achètes ce livre តើឯងទិញសៀវភៅនេះមួយក្បាលប៉ុន្មានអញ្ចឹងនៅពេលដែលគេសួរទុយយើងត្រូវឆ្លើយវិញ je ចំពោះកិរិយាសព្ទគឺ achète អញ្ចឹងហើយបានយើងប្រើ j'achète 20,000 រៀល j'achète 20,000 រៀលអញ្ចឹងមានន័យថាខ្ញុំទិញចំនួន 20,000 រៀលហ្នឹងហើយឯសំណួរទី2របស់យើងគេសួរថា Combien coûte cette robe Combien coûte cette robe អញ្ចឹងមានន័យថាតើរ៉ូបមួយនេះថ្លៃប៉ុន្មានអញ្ចឹងរបៀបនៃការសួររកតម្លៃគឺមានលក្ខណៈខុសៗគ្នាអញ្ចឹងអ្នកទាំងអស់គ្នាអាចប្រើប្រាស់4ទម្រង់ដែលខ្ញុំបង្ហាញពីខាងលើមកអញ្ចឹងមានន័យថាតើរ៉ូបមួយនេះវាថ្លៃប៉ុន្មានហ្នឹងហើយអញ្ចឹងចម្លើយរបស់គេកាលណាគេសួរយើងអំពី cette robe អញ្ចឹងមានន័យថាប្រធានដែលសំខាន់របស់យើងគឺ cette robe នេះឯងអញ្ចឹងបាទយើងត្រូវដាក់មកវិញ cette robe ហើយចំណែកកិរិយាសព្ទគឺកិរិយាសព្ទ coûte គឺតម្លៃមានថាថ្លៃអញ្ចឹងគឺយើងប្រើ cette robe coûte 30,000 រៀល cette robe coûte 30,000 រៀលអញ្ចឹងមានន័យថារ៉ូបហ្នឹងគឺមានតម្លៃ 30,000 រៀលឬមួយក៏យើងអត់ចង់យក cette robe នេះយកមកទេគឺយើងអាចជំនួសដោយប្រើពាក្យសាមានថាមួយនេះ ça coûte 30,000 រៀល ça coûte 30,000 រៀលវាមានតម្លៃចំនួន 30,000 រៀលហ្នឹងហើយអញ្ចឹងឥឡូវនេះវីដេអូទាក់ទងអំពីការប្រើប្រាស់ Combien ហើយនិង Combien de ដែលខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នាគឺត្រូវបានបញ្ចប់ហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចញែកឲ្យដាច់ទាក់ទងអំពីការប្រើប្រាស់ Combien ហើយនិង Combien de ហ្នឹងហើយអញ្ចឹងចំពោះវីដេអូផ្សេងទៀតទាក់ទងអំពីការសិក្សាពាក្យ
កន្លឹះនៅក្នុងការសិក្សាភាសាបារាំងឬមួយក៏វិជ្ជាករភាសាបារាំងអ្នកទាំងអស់គ្នាកុំភ្លេចចូលទៅក្នុង YouTube Channel របស់ SALA Let's Learn French ដោយដាក់ពាក្យ Subscribe ហើយចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាវីដេអូរបស់ខ្ញុំ Merci beaucoup. Au revoir.